សួស្តីទាំងអស់គ្នាជួបជាមួយមីនៅភាគទី21ណាសម្រាប់អ្នកទាំងអស់គ្នាចង់ដឹងថាសាច់រឿងហ្នឹងនឹងទៅជាយ៉ាងណាអញ្ចឹងទៅតាមដានជាមួយនឹង admin ទាំងអស់គ្នា ប៉ុន្តែមុននឹងចូលដល់ការសម្រាយរឿងណាទាំងអស់គ្នាកុំភ្លេចចុច Subscribe ឲ្យមីមួយមកណា សាច់រឿងក៏កាត់មកដល់សាយ័នយើងកំពុងតែរងចាំនរណាគេម្នាក់ខណៈពេលនោះសាយ័នយើងក៏នឹកឃើញពេលដែលគេឆាជាមួយនឹងមនុស្សម្នាក់ដែលផុសពីរឿងរ៉ាវតាក់ទងនឹងមិត្តរបស់គេដែលបានបាត់ខ្លួននៅលើបណ្ដាញអ៊ីនធឺណិតដោយសាយ័នបានឆាតទៅសួរប្រុសម្នាក់ហ្នឹងដោយប្រាប់ថាគេក៏ជាអ្នកឆ្លងពេលវេលាដែរអញ្ចឹងទោះយើងអាចជួបគ្នាបានអត់ប្រុសម្នាក់ហ្នឹងក៏យល់ព្រមហើយក៏ប្រាប់ទៅថាគេនៅលូឆានចំណែកសាយ័នយើងវិញនៅណាសាយ័នក៏ប្រាប់វិញទៅគេក៏នៅនឹងដែរហើយបរិមម្នាក់នោះក៏បានប្រាប់ថាអញ្ចឹងពួកយើងជួបគ្នានៅហាងកាហ្វេហើយដើម្បីឲ្យងាយស្រួលចាំគឺគេកាន់ឆាត់ពណ៌ខ្មៅក្រោយមកសាយ័នយើងក៏ដកលុយរបស់គេទាំងអស់មកមើលដល់សង្ឃឹមថានាងនៅសល់លុយតែប៉ុណ្្នឹងឯងហើយក៏សង្ឃឹមថានឹងអាចរកវិធីត្រឡប់ទៅវិញបានដែរសាយ័នក៏ធ្វើដំណើរតាមឡានក្រុងដើម្បីទៅជួបបុរសដែលមិនស្គាល់មុខម្នាក់នោះចំណែកបុរសដែលមិនស្គាល់មុខម្នាក់នោះគឺជាឈីលៀនយើងនឹងឯងព្រោះអីគេក៏ចង់ដឹងមូលហេតុនៃការបាត់ខ្លួនមិត្តភក្តិរបស់គេហើយក៏ទូរស័ព្ទមួយនេះដែរហើយខណៈពេលដែលឈីលៀនកំពុងតែបើកឡានហ្នឹងហ្វុងឈូក៏បានខលមកដល់និយាយថាតែឯងមានបានទៅមើលសាយ័ននៅព្រោះអីខ្ញុំបានស្ដាយឲ្យនាងហើយនាងក៏ចង់លាឈប់ហើយពេលនេះនាងក៏នៅហាងស្លនេះសូម្បីតែទូរស័ព្ទក៏តែចូលដែរតែឯងទៅរកនាងបានអត់ឈីលៀនក៏សួរវិញទៅចុះឯងមិនក៏មិនទៅរកនាងហ្វុងឈូក៏ប្រាប់ទៅឥឡូវហ្នឹងគឺគេនៅឆុងជីងហ្នឹងឈីលៀនក៏ប្រាប់ទៅវិញទៅអត់អីទេចឹងចាំខ្ញុំទៅរកនាងចំណែកសាយ័នយើងវិញក៏បានមកដល់ហាងកាហ្វេដែលគេណាត់ជួបហ្នឹងហើយចំណែកសាយ័នយើងវិញក៏បានរងចាំបរិមម្នាក់ហ្នឹងតាំងពីថ្ងៃរហូតដល់យប់គឺមិនឃើញគេម្នាក់ហ្នឹងមកទេចំណែកសាយ័នយើងវិញពិតជាខូចចិត្តមែនតើដោយសារថ្ងៃហ្នឹងគេសង្ឃឹមថានឹងបានវិធីត្រឡប់ទៅវិញហើយហើយពួកគេបាននិយាយគ្នាហើយហើយអញ្ចឹងបើសិនជាអត់មកអីក៏គួរតែប្រាប់សាយ័នយើងតិចដែរព្រោះអីនាងពិតជាចង់ត្រឡប់ទៅផ្ទះរបស់នាងខ្លាំងមែនតើតមកនាងក៏ចេញពីហាងកាហ្វេមួយហ្នឹងហើយទុកទូរស័ព្ទរបស់នាងចោលតមកសាយ័នយើងក៏មកអង្គុយនៅលើអគារមួយដ៏ខ្ពស់សាយ័នកំពុងគិតថានាងមកដល់ទីនេះមួយខែជាងហើយប៉ុន្តែអ្វីគ្រប់យ៉ាងគឺទៅបានចាប់ផ្ដើមម្ដងទៀតហើយព្រោះអីនាងមិនអាចត្រឡប់ទៅហាងស្លវិញបានទេហើយលុយរបស់នាងក៏ចិត្តអត់ដែរអញ្ចឹងនាងគួរធ្វើម៉េចទៅពេលនេះសាយ័នយើងពិតជាហត់នឿយនឹងការរស់នៅបែបនេះខ្លាំងមែនតែនមើលសាយ័នយើងពិតជាអស់សង្ឃឹមហត់នឿយនឹងការរស់នៅបែបហ្នឹងហើយម្យ៉ាងទៀតនាងគិតថាប្រហែលជាគ្មានវិធីនឹងអាចជួយនាងត្រឡប់ទៅវិញបានទេចំណែកឈីលៀនយើងវិញគេក៏ដឹងថាអ្នកដែលគេត្រូវជួបហ្នឹងជាសាយ័នយើងដែរហើយពេលនេះគេក៏ទើបមកដល់ហាងកាហ្វេហ្នឹងដែររួចក៏បានសួរទៅកាន់អ្នកលក់ទៅហើយគេមកដល់ទីនេះដោយសារតែអ្នកលក់បានខលទៅរកគេដែរដោយសារសាយ័នយើងភ្លេចយកទូរស័ព្ទហ្នឹងទៅហើយគេក៏ឃើញលេខរបស់ឈីលៀនតាមខ្សែហ្នឹងអញ្ចឹងគេក៏បានខលទៅថាមិត្តរបស់គេបានភ្លេចទូរស័ព្ទហើយគាត់ได้ឃើញទូរស័ព្ទហ្នឹងភ្លាមឈីលៀនណាក៏យ៉ាងភ្ញាក់ផ្អើលដែរដោយសារតែវាដូចគ្នាបេបិនឹងទូរស័ព្ទរបស់មិត្តរបស់គេដែលបានបាត់ខ្លួនហ្នឹងបន្ទាប់មកឈីលៀនណាក៏ដឹងថាទូរស័ព្ទមួយហ្នឹងគឺជារបស់សាយ័នយើងហើយហើយគេក៏បានទៅតាមស្វែងរកនាងចំណែកសាយ័នយើងវិញនាងក៏បានដើរមកក្រោមដំណក់ទឹកភ្លៀងតែម្នាក់ឯងដែលវាពិតជារងាហើយនឹងឯកាមែនតែនដែលរស់នៅក្នុងពិភពមួយដែលមិនមែនជារបស់នាងហើយក៏នឹកឃើញដល់ពេលវេលាដែលនាងរីករាយជាមួយនឹងមិត្តសម្លាញ់របស់នាងដែលនាងទុកចិត្តហើយក៏ជាអ្នកដែលក្បត់នាងដែរហើយនឹងមិត្តភ័ក្តិដ៏ស្មោះត្រង់របស់នាងដែលតែងតែណាមកណាជាមួយនឹងគ្នាបន្ទាប់ពីដឹងថារឿងរ៉ាវទាំងអស់ហ្នឹងវាគ្រាន់តែជាការស្មានស្មៃរបស់នាងឯងវាធ្វើឲ្យសាយ័នយើងពិតជាឈឺចិត្តមែនតែននិងមិនអាចទទួលយកជីវិតដែលនាងកំពុងរស់នៅបែបហ្នឹងឯងដោយសារយ័នយើងស្រែកផងយំផងនៅក្រោមដំណក់ទឹកនាងតែម្នាក់ឯងទោះបីជាយ៉ាងណាក៏ដោយក៏គ្មាននរណាម្នាក់មកជួយនាងបានដែរដោយពេលនោះសាយ័នគឺអស់សង្ឃឹមនឹងការរស់នៅក្នុងជីវិតមួយនេះមែនតែនហើយនាងក៏បានឈរនៅកណ្ដាលផ្លូវតែម្ដងតែចេះដល់អាយ៉ាឈីលីណាក៏បានមកតន់ហើយទេតែរបស់នាងចេញដោយស្ដីឲ្យថាតើនាងឈួតទេអីហើយពេលនោះសាយ័នក៏អត់មាននិយាយទៀតដែរនាងក៏បានទៅឲ្យឈីលៀនព្រោះអាយ៉ាមានតែឈីលៀនទេដែលនៅក្នុងពិភពមួយនេះហាគឺនាងអាចពឹងពាក់បានហើយរាល់ពេលដែលមានបញ្ហាអីគឺមានតែឈីលៀនទេដែលតែនៅក្បែរនាងហើយសាយ័នយើងនិយាយទាំងយំថាគឺនាងមិនអាចទៅផ្ទះបានទេចំណែកឈីលៀនណាគេក៏បានរុញសាយ័នយើងចេញដល់និយាយថាគេដឹងហើយថានាងចង់និយាយពីអីហើយក៏ហៅសាយ័នយើងទៅកន្លែងមួយដើម្បីសួរនិយាយគ្នាពេលនោះសាយ័នយើងក៏សួរទៅតើលោកជឿថាខ្ញុំមកជាអ្នកផុសវីដេអូនឹងដែរមែនឈីលៀនណាក៏ប្រាប់ទៅវិញទៅថាគេមិនមែនមកថ្ងៃនេះនិយាយអំពីរឿងវីដេអូមួយហ្នឹងឯងសាយ័នក៏សួរទៅចឹងទៅរឿងអីគេហើយរឿងរ៉ាវវាទៅច្បាប់ហ្នឹងហើយចឹងខ្ញុំមកទៅហាងស្នងទៀតដែរមែនទោះបីជាអ្នកទាំងអស់គ្នាគិតថាខ្ញុំជាអ្នកខុសក៏បានដែរប៉ុន្តែលោកគឺជាមិត្តតែម្នាក់របស់ខ្ញុំហើយលោកយល់ពីខ្ញុំច្បាស់ទៅអត់ចំណែកឈីលៀនវិញគេក៏បាននិយាយថាខ្ញុំមិនដឹងថានាងគឺជាអ្នកគេទេចឹងតើខ្ញុំអាចដឹងពីនាងបានយ៉ាងម៉េចទៅគាត់ទៅលើចឹងហើយសាយ័នណាក៏សួរទៅហេតុអីបានជាលោកនិយាយអញ្ចឹងបន្ទាប់មកគេក៏បានលើកទូរស័ព្ទនឹងឡើងទាំងពីរមកសាយ័នក៏បាននិយាយទៅនោះជាទូរស័ព្ទរបស់ខ្ញុំហេតុអីបានជានៅនឹងលោកឈីលៀនណាក៏ប្រាប់ទៅគេបានសរសេរផុសមួយហើយគេក៏បានណាត់ជួបនាងនៅទីនេះហើយឈីលៀនណាក៏បានទៅគេសាយ័នដោយសួរថានាងពិតជាឆ្លងពេលវេលាមកទីនេះពិតមែនអីសាយ័នក៏បានប្រាប់ទៅពិតមែនហើយហើយឈីលៀនណាក៏ចាប់បានគិតថានៅទីនេះក៏មានអ្នកដែលឆ្លងពេលវេលាមកពិភពមួយនេះដែរដោយសារតែឃើញទូរស័ព្ទនៅក្នុងដៃរបស់ឈីលៀនណាមានពីរសាយ័នណាក៏សួរទៅចឹងទូរស័ព្ទមួយទៀតលោកបានមកពីណាហើយមានអ្នកដែលឆ្លងពេលវេលាមកទីនេះដែរមែនហើយពួកគេត្រឡប់ទៅវិញបានយ៉ាងម៉េចទៅឈីលៀនណាក៏សួរសំណួរទៅកាន់សាយ័នដោយសួរទៅជួន នាងអើយយកចាំងសយន់ប៉ុណ្ណាទៅទុកនៅណាសយន់ក៏តបទៅធ្វើមកយ៉ាងខ្ញុំដឹងថានាងនៅណាឈីលៀនក៏សួរទៀតទៅហេតុអីបានជានាងអត់ដឹងព្រោះអីនាងកំពុងតែប្រើរាងកាយនិងអត្តសញ្ញាណរបស់គេសយន់ក៏តបទៅវិញទៅខ្ញុំក៏មិនចង់ប្រើរាងកាយនិងអត្តសញ្ញាណរបស់នាងដែរព្រោះអីខ្ញុំចង់ក្លាយជាខ្ញុំនៅក្នុងពិភពពិតរបស់ខ្ញុំជាជាងនៅទីនេះឈីលៀនក៏ចាប់ផ្ដើមគិតក្នុងចិត្តថាបើសិនមកនាងគឺជាអ្នកឆ្លងពេលវេលាពិតមែនចឹងនាងប្រហែលជាស្គាល់ស៊ូជាយ៉ាងច្បាស់ហើយតើវាអាចយកដល់គេនៅពិភពមួយទៀតដែលជាហេតុដែលខ្ញុំរកគេមិនឃើញអញ្ចឹងចង់សៅយន់ពិតប្រកបតើគេនៅណាអើមិនទៅមកឈីលៀនក៏ចាប់ផ្ដើមទាញដៃរបស់សៅយន់ដោយប្រាប់ទៅនាងមិនអាចចេញទៅណាឆ្ងាយពីគេបានទេលុះតែគេរកការពិតឃើញសៅយន់ក៏បានប្រាប់ទៅលេងដៃរបស់គេទៅគេពិតជាឈឺហើយនាងក៏បានប្រាប់ទៅភាពទន់ភ្លន់របស់លោកកាលពីមុនណាបាត់ទៅអស់ដោយសារតែពួកគេហើយនឹងចាំងសៅយន់នឹងមែនទេហើយលោកធ្វើអាក្រក់ដល់ខ្ញុំដោយសារតែខ្ញុំមិនមែនជានាងមែនឈីលៀនក៏បាននិយាយទៅមុនពេលដែលខ្ញុំរកនាងឃើញគឺនាងគ្មានសិទ្ធិនៅលើរាងកាយរបស់សៅយន់ទេសៅយន់ក៏សួរទៅវិញទៅខ្ញុំអត់មានសិទ្ធិអីហើយចុះលោកជាអ្នកមានសិទ្ធិមែនហើយលោកធ្វើអញ្ចឹងដោយសារតែលោកមានអារម្មណ៍ថាខុសចំពោះនាងត្រូវអត់ហើយលោកធ្វើអញ្ចឹងដោយសារតែលោកមិនហ៊ានប្រឈមមុខនឹងនាងហើយឥឡូវហ្នឹងលោកសួរខ្លួនឯងមើលតើលោកជាមនុស្សបែបម៉េចសម្រាប់នាងគាត់ទៅលោកចឹងហើយឈ្នាណាបច្ចុប្បន្នខឹងខ្លាំងមែនតើមិនបានយកដៃរបស់គេទៅជាវ៉ៃករបស់សៅយន់យើងទៀតតែពេលនោះសៅយន់ក៏បានកំរេងទៅកាន់ឈីលៀនទៅបើសិនបើលោកធ្វើខ្ញុំឈឺនាងក៏មិនអាចត្រឡប់មកវិញបានដែរឈីលៀនក៏តទៅវិញទៅទោះបីជាខ្ញុំមិនមែនជាមនុស្សពិសេសសម្រាប់សៅយន់ក៏ដោយប៉ុន្តែវត្តមានរបស់នាងគឺអាចធ្វើឲ្យសៅយន់ត្រឡប់មកវិញបានហើយខ្ញុំនឹងធ្វើឲ្យនាងសោកស្ដាយដែលមកពិភពមួយនេះហើយគេក៏បានចាប់ដងដៃសៅយន់ទៅកន្លែងមួយទៀតចឹងសាច់រឿងយើងគឺមានតែប៉ុណ្្នឹងឯងបើសិនទាំងអស់គ្នាចង់តាមដានពីបន្តកុំភ្លេចចុច Subscribe និងចុច Follow លើ Page របស់ឯងម្នាក់មួយមកណា។